game này dương sầm rái giấy tha khang lại giảm cái con do chúng muốn ăn trăng bị cha cho mà lấy bà mà chúng này hôm bói có thêm tất cả lọc mà cay bà bị cha thì câu cái này là hôm bói cứ con trai chúng ta tất cả lọc yeah bây giờ nó cứ vậy cho vậy mà sao lại cái này lo này lo trong trời trong trời ôi ôi ai tay này bà mẹ làm tha hôm bói có bà bạ vay cho lực mà cho nó bó black tap đây យកការីមកការីគឺដឹងស្រាប់ហើយការីថ្មីថ្មីតវៃហេរ៉ូតាំងតាំងការីខ្លាចរ៉ូហ៊ីលហ្នឹងហើយខ្លាចអេតេសហ្មងហើយសំខាន់ហេរ៉ូអេតេសហ្នឹងគាត់ខ្លាចប្រភេទដូចលីយ៉ាដូចអីដែលស៊ីចុំចុំបាទស៊ីចុំចុំហើយឥឡូវមេខាងហូមប៊យគាត់ថាគេអេនជេឡាពូហ្នឹងឡាពូទៅកាប់អេតេសតវៃមិនងប់យើងអត់ដឹងដែរបាទនេះជាការបាទសម្រាប់ថាត្រាស់មីឆាឈ្នះហ្នឹងមីឆាសកោឈ្នះមីឆាសកោបុកទឹកកលុកឈ្នះចែកហ្នឹងឃើញតើនេះលយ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 បាទបាទចាំណាមកយើងក៏មិនដឹងដូចគ្នាបរិសាថ្ងៃនេះគូទី1ក៏សិង្ហបុរីទី2ក៏មានក្រុមសិង្ហបុរីបើយើងគិតមើលប្រហែលជាគាត់មានមេតាលេងដែលនេះចឹងណាតែមិនមែនតែហ្មងក្នុងហ្គេមទី2នេះព្រោះស្គាល់ថាខាងទីពេកគឺតែមជាងបាទបាទគេតែមជាងតាំងពីនៅក្នុងទីផ្សាយតាមអីគេតែមជាងបរិញ្ញត្រាលែនហ្គេមមែនតើហ្មងគឺរត់តែមប្រសាណាតានគឺវានឹងមានល្បីគ្រប់គ្រាន់ដើម្បីទៅការវាយទៅលើអេនមីអ្នកដែលចូលដល់ជំនន់ណាតានគឺមានតែលាពូទេណាតានក៏នៅតែមានជំនន់នឹងអាឡាមែតមកស្លាអញ្ចឹងទៅការនេះវាជាប្រភេទ Hero Single Target ដែលវាខ្លាចទៅលើអេនមីហ៊ីល2បាទទី1អេនមីជាប្រភេទដូចជារីប៉ាអេនមីអីអញ្ចឹងទៅនៅពេលដែលវាវាយដាច់ Single Target អឺច្រឡំទី1គឺវាខ្លាចជាប្រភេទ Hero ដែល Healដោយប្រើ skill heal អញ្ចឹងវានឹងពិបាកហៀងវាយអត់ស្រើទី2វាខ្លាំងបំផុតគឺជាមួយនឹង hero kai វា hero kai ដែលចូលទៅចូលមកដោយសេរីយូរណោះអីហ្នឹងវាទទួលស្គាល់វាវាយយូរណោះឈឺតែបើសិនជាអ្នកដែលគេបកកែ kai គឺយើងវាយទៅដាច់ target រហូតដូចគ្លូដូចអីហ្នឹងវាខ្លាំង hero អញ្ចឹងចឹងបាទ yeah ភ្លាមបាទអូកន្លែងមើលជាមួយនឹង emblem វិញម្ដងបាទ angela យកជាមួយនឹង cooldown ក៏ដូចជាជាមួយនឹង fire blessing ដែលមាន 10% នៅក្នុងផ្លូវទឹកក៏ដូចជាផ្លូវព្រៃអញ្ចឹងឥឡូវនេះជាមួយនឹងការ rack នោះអ៊ូស្រាជាមួយនឹងការ perform ជាមួយនឹងឈូជាមួយមើលជាមួយនឹងការ perform មិន pick off មិននេះនឹងទៅជាយ៉ាងណាប្រសាទឈូ pick off អត់មានអ្នកណាគេ13បូកទេនៅក្នុង early game ប្រសាទgame នេះគឺគាត់លេង double roamer ហ្នឹងហើយគាត់លេង double roamer ដែរដូចគ្នាហ្មងលេងដូច double roamer black dam ដូច black list អញ្ចឹងនេះបាទចឹងជួនៅក្នុង early game មានធ្វើណាបាទបោះបានតែបន្ទាត់គេលេងកំសាន្តកាយាអីចឹងទៅបានតេះទៅតេះមកតេះទៅតេះមកមើលគេណាបាទបានទៅមកទៅមកកណា Angela សោះឈាមតែម្ដាយតែម្ដងចុច purify សោះឈាមទឹកលឹករកន្លែងសំគូរ recall មួយសិនលីមលីមនៅការប្រាប់តាមលែងក៏មានការរត់ហេតមកទៅការវាយលើនីក្រេតផងដែរតែនីក្រេតប្រាប់ថាមិនអីទេប្រសាខ្ញុំស្លៀកខោដែកមិនខ្ចីឲ្យឆាប់អូបាទសំខាន់បើមិនសេបគាត់បុកមួយអាទិះបាទបាទជីចានមកបុកចំអាទិះហ្នឹងហើយប្រសាគាត់ជីចានហិចបុកអាទិះអានេះគេហៅក្បាច់រុញសក្លោចូលល្មកមិនរុញចូលឡានទេអញ្ចឹងបោះមកហើយរថេត3ចូលជាមួយ2ឆែកមេបឃើញគ្នាជាមួយស្គីទី2របស់អេសតេសបោះអេសតេសនេះមិនមែនអេសតេសបផាក្រនទេគឺអេសតេសរបស់បាវិឈីអញ្ចឹងឥឡូវជាមួយការរថេតបុកវាយប្រាតេសជាមួយផ្លឹបកណាដែរជាមួយឈាមខ្មៅមានមកល្មើព្រោះបានដែរ2វាយគ្នាជាមួយមួយយកតែប្រជាមួយការ2ថែមួយប្លាហូតដល់3ពុះវាយប្រាសាជាម្នាក់ដែរអត់មានគេចូលមកតនទេហើយឡើយបានចូលមកម្នាក់ឯងបាទគាត់ចូលមកម្នាក់ឯងមែនកំបងចង់តេះគេណាបោះបាទចង់បុកតេះជាមួយនឹង Fred Train តែអត់ដឹងថា Manila Boy នៅចិត្តហ្នឹងដែរបាទបាទបែបសំខាន់រឿងនេះទេសំខាន់គាត់ចូលមកម្នាក់ឯងគាត់មានគេរត់ផែតមកបាទហើយណាមួយមិញគ្នាគាត់តែមិនយក level 4នៅខាងក្រោមបាទបាទគាត់នឹងក្រោលរៀងលឿនជាងគ្នាគាត់តិចអញ្ចឹងមានន័យថាការកឹកមកគាត់លឿនជាងគ្នាគាត់រហូតដល់10វិនាទីគាត់ដើរមុនបាទចូលទៅទៀតហើយជាមួយនឹងការទឹកក្លបបោះវាយប្រាយយកតងរីត្រីមួយប្រយដូចគ្នាជាមួយនឹងការរថេតបុកអញបុកមួយចូលតែអីទេរសារមានជាមួយស្គីល2ម៉ាំងផ្លឹបយកជាមួយនឹង cooldown វិញ20វិនាទីដូចគ្នាបាទ Manila មិញគាត់មានស្គីលទី1របស់គាត់បើមិនគាត់មានស្គីលមួយក៏អាចចាប់វាយទៀតមិញបាទបាទតែសំខាន់បុកចឹងក៏ម្យ៉ាងដែរព្រោះថាគាត់ត្រូវការ skill គាត់មកវិញ cooldown ជាមួយនឹង Arabet ព្រោះថាបើជាមួយនឹង Arabet ហ្នឹងរីត្រីមួយប្រាប់ដាចេញយកតែម្ដងជាមួយនឹងការយកបាន blue កាប់សេរីបាទពីខាង Lalas Lalus Lalas បាទវាយចូលខ្លួនមួយផ្លឹបក្រៃនេះ2វាយ9យកតែម្ដងជាមួយនឹងការពុះម៉ាំងញីបាក់កកតិចទីនោះទៅជាមួយនឹងការ rotate ដេញវាយមួយប្រាប់ចប់ purify ព្រោះថាដើរចេញមកដែរម៉ាំងផ្លឹបបុចយកបានមក hero ដើរចេញយកដល់តែកណាជាមួយ Lapu ដូចមានអារម្មណ៍ថាដូចមិនអស់ចិត្តចង់លោតចូលឯងបន្តតែយ៉ាងណាជាមួយការចាប់ចងជើងអត់មានជាមួយ damage ទេព្រោះសារគ្រាល់ team ទាំង2គឺអត់មាន medical damage ដូចគ្នាបាទបាទតែយើងសម័យរូបភាពដែរ home boy គាត់វាយទៅលើខាង black dam អត់ចេញ black dam អត់ចេញសម័យអត់ចេញហ្នឹងគឺបាទងាប់បាសៀក៏
អត់មានរីមេកយ៉ាមានតាឡាពូមួយការីវាស៊ីងលថាកេតបោះវាយដល់ច្រំតែករាក់នោះអ៊ូស្នាភីពុំតាន់មួយផ្លឹបតែជំនន់ការចុះវាយដល់ប៉មយ៉ាងហ្វ្លិកមិនសកាដល់ថយវិញដូចគ្នាបុកផ្លោយតែជំនន់ឡាពូអត់មានជំនន់ការរបែតេកន្លែងនេះជំនន់ការកត្រូលតាំងលោតចុះវាយបុកឈៀមមួយឡើងទៅកធនទៅកធនយកតែប្រជំនន់ការហ៊ីលមកវិញដូចគ្នាបាន 50% ជំនន់ប៉ាស៊ីបបុកឈៀមប៉ាំងផ្លឹបមុតខាងក្រៅវាយដល់ក្បាលម៉ាំងម៉ាំងហ្វ្លិកមិនសកាដល់ថយសោះជាបរាចុងដល់ពុំម៉ាំងចុងកបិតមកអាចះសួតខ្ទេចលើអេនជេឡាវ៉ាយកឃើញរូបភាពដែរអាយ៉ាចង់លោតចូលមកកចូលតាមម្នាក់ឯងតាមរ៉ូហ្វ្លិកមិនត្រូវការដកថយបុកចូលវាយដល់ប៉មយកទៅប្រកាសដេញចាប់ជំនួនឈូសោះជាបាច់ចុងក្រោយហ៊ីលមួយតែមិនទាន់ទេប្រសាអមមានជំនួនអារ៉ាមែនវាយយកបាច់ជំនួនដល់ប្រគៀមភ្លាមភ្លាមយកតែម្ដងមកប្រកាសឡាពូឡាពូជំនួនការលោតចូលវាយដល់វាយដល់ច្រំផ្ទះមួយផ្លោយចុងលោតមិនត្រូវការចូលជួយគ្នាទៅវិញទៅមកប៉ុន្តែចូលខ្លួននេះគឺបានតែជួយគ្នាទៅអត់បានវាយវិញទេបាប្លែកដែរអាងតែគេវាដាច់ណាឈ្មោះវាយវាយតតដាច់ពីររូបយកតែម្ដងមើលថាតាធំមួយនេះនឹងទៅជាងណាដែរមេងលីបាទលើគ្នាតាម level តែម្ដងមួយទល់ជាមួយ9មណាយោបិបានទៀតកន្លែងនេះជាមួយនឹងការចូលមកទាំងងើលគេវាយកោវិញទៅងើលដូចគ្នាបាទជាមួយនឹង1ទល់ជាមួយ9ប៉ាំងផ្លឹបបោកអីចាស់រីខលវិញទៀតអត់ទាន់ស្គាល់ប៊ូមនេះបាទមានអារម្មណ៍ថាពីរធីមនេះគាត់ក៏ជ្រោរៀងខ្លួនកម្ពុជាប្រឡាក់ដើមបើសិនជាគាត់លេងឲ្យសេះបន្តិចគាត់ថាខាងហុកបើមានអត់មានកឡូដែលត្រូវវាយគាត់មកបាទបាទគាត់រៀងក៏ជ្រោតិចហើយសម្រាប់ខាងប្រឡាក់ដើមបាទបន្ទាប់ពីបិទគេសូនខៀលឥឡូវនេះមក3ស្មារផងដែរជាមួយនឹងគោក៏គេតាមតនមួយផងដែរតែមានបញ្ហាដោយសារតា hero របស់ខាងប្រឡាក់ដើមក៏មានតែនៅក្នុង late game ដែរព្រោះណាតាមនឹងចន់ចន់ team fight ទេ yes បាទនៅពេលដែរឡាមិកកាយោគាត់ចាញ់នឹងដឹងហើយថាដេមេរបស់គាត់ប្រពន្ធណាផងដែរសម្រាប់ហេរ៉ូណាតាន់បាទសំខាន់គាត់រៀងស៊ីដុំដែរគូឡេនបាទជំនន់គូឡេនគូឡេនមុននឹង MVP ទៀតជំនន់ការ perform មិនខ្លត់អត់ដាច់សូម្បីតែ1ជំនន់ KNA 609ចាឥឡូវនេះជំនន់ការ plus top lane ការីរ៉ាក់នុងអ៊ូស្នាភៀភូមប៉េប៉ាណូ8 4 4គ្លៀនគូគ្លៀនតលែនតែម្ដងភ្លាមភ្លាមជំនន់ការបុកអត់ទាន់មានការ heal ជាតិទេអេចឡាការចូលខ្លួនភ្លាមភ្លាមអាយ៉ាការសមាជិករបស់ play ដែរក៏ជ្រោលដូចគ្នាអេចឡាមិនទាន់អត់ប៉ុន្តែគាត់បុកចូលវាយយកតែម្ដងទាំង enemy មានជំនន់អេចឡារ៉ាក់នុងអ៊ូស្នាភៀភូមទាត់ប៉ាំងប៉ាសេវាយប្រើជំនន់ការបាញ់ skill អត់ទាន់មានជំនន់6តែជំនន់ការបាញ់1 2 3ប៉ុន្តែមិនឈឺទេបាទដល់ ball heal ប៉ះ heal ធំវាយគ្នាវាយអត់ដាច់តែមិនកាន់មិនគាត់បែតគេបានតែគាត់នៅរវៃនៅពេលដែលគេមានអេនជេឡាអញ្ចឹងសម្រាប់ក្រុមផ្សេងគេអាចដកដកសិតយ៉ាបោកឲ្យអេនមីអស់អេនជេឡាអញ្ចឹងទៅបាទប៉ុន្តែមិនខ្វល់ព្រោះថាយើងរៀងខ្លាំងដែរបើមិនគឺយើងវាយយកមកច្បាស់ការមណាយោសោះជាអាជន់កកមួយអេអ៊ុយស្រួយបាត់អស់ជន់កកមួយទេបាទគេស្លីកដែរមិញមិញបាទវ៉ូបាទសាហាវមែនតើសម្រាប់ហូមប៊យបាទមានអារម្មណ៍ថាហូមប៊យគាត់ចាប់ដើមដឹងពីចំណុចដែរត្រូវឆ្កឹះទៅលើ Black Dam ក្នុងការយកចិត្តចំណានក្នុងហ្គេមទី2បាទកាមផ្លូវ Mid Lane យកបានជំនន់កាមផ្លូវ Mid Lane មួយយ៉ាងស្រស់ស្អាតក្រៅជំនន់កាមផ្លូវ Top Lane ចង់បុកជំនន់ប៉ុមក៏មិនបានគ្នាជំនន់ការរ៉េថេទៅសោះជាបរាយចុងក្រោយឃ្លៀនជំនន់ Minion យកមកគ្របចុងក្រោយយកបានជំនន់ទី1ត្រូវកាមផ្លូវ Top Lane បាត់អើយបាទជំនន់ថោថោទី2ជំនន់មើលនឹងទៅជាណាក្រៅជំនន់នឹងឡាមេកាយកក៏ចេញជំនន់ Star លៀមតៃលោតចូលពុះវាយប្រើ1 2 3តែជំនន់ការគ្វីស្គីលពីអត្រូវណាគេសុំតែមកញីយកតែម្ដងជំនន់រីមេរដាសិនក៏មិនបានគ្នាដាក់ជំនន់ថាដាក់ជំនន់ធូនលោតចូលវាយហុយជំនន់ឈាមយកតែម្ដងក្លែងនេះអត់មានជំនន់ចន់កូនទេការយូសងដាក់នោះគ្រូស្នាពីភពបុកជំនន់ឈាមវាយមួយប្រើតែមិនដាច់ទេគេតាន់ដូចក្រប3ស៊ីស្រូវកណាដែរក្រប3ក្រប3ស៊ីស្រូវបំសើមសើមវាតែ5វាយជំនន់4យកតែម្ដងការផ្លាប់តាមឡាញ់ផ្លេបឡប់ផ្លេបឡប់យកបានជំនន់ T1 Trend មកវិញដូចគ្នាបើប្រកាសលាក់មេកាយអត់មានជំនន់ heal តទៀតប៉ុន្តែជំនន់ការរ៉េដាមករ៉េរ៉េរ៉ោដាជំនន់ការត្រាច់ចោដាក់នោះគ្រូស្នាប៉ុន្តែអត់មានជំនន់តូនទេកន្លែងនេះជំនន់ការលោតចូលវាយបុកយកតែម្ដងយកបានពីការផ្លេកដែរប៉ាំងផ្លោយពុះមួយផ្លាប់សោះជាបរាជចុងក្រោយមានជំនន់ការ heal ទេដាក់ជំនន់អារ៉ាមែនមកវិញក្រោយយកតែម្ដងកណ្ដាជំនន់យូសងសោះជាតែបរាជបើលើរៀបការប៊ូជីបាញ់ទាំងអស់យកតែម្ដងកន្លែងជំនន់ការបាញ់មួយបាញ់ពីរបាញ់ប្រុសបាញ់ស្រីបាញ់បាញ់តាបាញ់តាបាញ់ជ័យវាយមួយពីរបាញ់យកបានមិនរកប្រគិលអត់មានជំនន់នឹងអារ៉ាមែនមែនប៉ុន្តែធ្វើការលោតចូលវាយបន្តោងតោងស្បៃនាងប្រែត100ព្រីបាទអាយ៉ាអត់មានរីមេកបោកទេវាយមួយផ្លឹបមានមួយស្គីល2ដកថយ2ទល់មួយ2តែយកបានមិនថយពីការប្លេចៃបាទសំខាន់យើងសម័យរូបភាព2ធីមនេះវាយនេះដូចជាមួយនឹងការ final MPL PA ណាការ2រដូវទៅ3រដូវកាលមុនគឺយើងសម័យរូបភាពដែលធីមហ្វៃសាំញ៉ាំខ្លាំងតែជាមួយនឹងដបហៀជាក់ស្ដែងមិញមិញគេឃើញរូបភាព4វាយ5វាយប្លែកដែរមិនដាច់ទេ comeback ធីមហ្វៃវាយគេវិញក៏វាយគេមិនដាច់ដែរបាត់បង់ជីវិតបោះទៅ2រូបមកវិញដូចគ្នាសម្រាប់ប្លែកដែរតែអ្វីដែលសំខាន់អ្នកដែលកែប្រែ team fight ឲ្យទៅឆ្នាំវិញគឺឡាមេកាយោនឹងយកតែម្ដងជាមួយនឹងការជួញ team fight បាន2 kill 2 សង3ថាប៉ះនេះនឹងបាទបីថាប៉ះនេះនោះលើចង់ 2k goal បាទ 2k ហើយលេបឡប់លេបឡប់ clear lane 3 lane ហើយយកបាន T1 threat 3ផ្លូវបាទ3ផ្លូវហើយវាយមិញមិញគាត់បានថតថលចំណេញទៀតបាទគាត់បានថតថលទៀតអញ្ចឹងហើយបាន 2k ទៀតលុយសុតលុយសុតអាមុខទៅឈ្នះដាច់ទៅលើការរី1500 goal ហ្នឹងបាទសឹងមកឯ team ឲ្យសម្រាប់ឡាមេកបាទរៀងតែមដែរណាមួយ item មករៀងថោកថោកយ៉ាប
ចឹងឥឡូវនេះជាមួយនឹងខាងផ្លូវបឋមឡែនតើឲ្យបើកអារ៉ាមែនវាយ5យកតែម្ដងមានខ្មែរខ្វល់ទេឯនេះមានការបកបងជាបន្តជាមួយនឹងឡាក់ងូគូស្នាភិតភូមិលោតចូលទាត់វាយមួយផ្លោយក្រៅជាមួយនឹងការកលឹងវងមូសាមទៅកលឹងនេះមួយផ្លឹបវត្តចូលវាយមួយប្រាកម្មមួយចូលពីនេះងាវលោតមកក្រោយមួយដេញកាប់ក្បាលមួយផ្លឹបតែជាមួយនឹងនេះគ្រីស៊ីជីសែនជាមួយនឹងការថែមមកយកបានជាមួយនឹងបាបិឈីខ្វេះខ្វៀវមួយផ្លឹបក្រៅនេះឡាក់ងូអត់មានជាមួយទាត់ទេគណៈដែរជាមួយបន្តោងតោងស្បៃឬអាចមានការលោតចូលវាយដែរទេតើឲ្យបែបខាងអានេះជាមួយនឹងការបាក់អារ៉ាមែនចិត្តអស់ជាមួយនឹងអារ៉ាមែនប្រកាសការរីជាមួយនឹងចៃម៉ៅប៉ាំងផ្លោយចិត្តមានគូដោះជាមួយនឹងអារ៉ាមែនគូដោះអារ៉ាមែនវាយ5យកតែម្ដងមានញ៉ៃញ៉ៃច្រើនទេជាមួយនឹងការយកបានទៅលោសាប៉ាត់តលេប៊ូប៉ាំងផ្លោយមួយពុតយកបានមកខៀលសងជាមួយនឹងមកខៀលមកវិញដូចគ្នាបាទបាទអញ្ចឹងលោចូលទៅទៀតលោចូលទៅទៀតកាត់ជ្រុលខ្លាំងមែនតើអត់បញ្ហាជាមួយនឹងការដោះថយសល់ជាម្ដាយចុងក្រោយអត់មានគេចូលវាយទេបាទមានអារម្មណ៍ថាធីមហូមប៊យគាត់កាត់ជ្រុលមែនតើជាមួយនឹងសាប់ណាគាត់ប្រហែលជាគាត់អាចារ្យត្រីក្រាក្បាលពួកសាគីមានជំនន់អារ៉ាមែតកន្លែងនេះយើងមើលជំនន់ឡាមេកាយ៉ោមានជំនន់អារ៉ាមែតប៉ុន្តែមិនប្រើទេបាទគាត់ស្មានឌីមេចរបស់ឡាមេកាយ៉ោអត់ត្រូវឬក៏មិនដែរសម្រាប់សត្វគាត់ថាបាញ់អត់ឈឺណាបាទតែគាត់គេកាបាទចូលមកជាស្ដាយយើងឃើញអីបាទចូលមកឈ្មោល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 ជំនន់ណាតាន់គឺពិបាកឈ្មោលដែរបាទណាមួយចូលឌឺហែមមកគេបាញ់ធ្លុះជំនន់ការទាត់វាយប្រាក់បោកយកតែម្ដងកន្លែងនេះសល់ឈាមមួយញេបដាច់កខ្ទេចខ្ទីអាលីឲ្យលត់ហាន់ហោខ្លោចតាមពេញដឹងបាទ14យកតែម្ដងជំនន់ទឹកដៃចាំងកឡឺជំនន់បន្ថោតោសបៃរាក់នោះគូស្នាភីភូមិចង់ចូលទាត់គេប៉ុន្តែអត់មានទាត់នោះទេប្រកាមម៉ានីឡាបយនេះអ្គ្រីតក៏អស់ដូចគ្នាតរ៉េតគឺនៅសល់អំពេចទៅបីដៃតរ៉េតគឺជាមួយនឹងលត់ស្កាដើមមកខាងផ្លូវបាត់ធំឡែនបាទចាំមើលថាតាមានអ្វីក្នុងការ defend ផងដែរសម្រាប់ team homeboy បាទអត់មាន magic ទេអត់មាន hero clear land លឿនទេមានតែ single target ទាំងអស់យកតែម្ដងបាទតែគេមានអាតាន់ណាប៉ិបាទគេមានអាតានជាមួយនឹងការចាក់ជូតមកស្នែអូនមួយជាមួយនឹងការយកបានឲ្យដាក់ពួនមួយប៉ុន្តែត្រូវទេចុះឡើយនេះជាមួយនឹងការ clear lane នៅខាង plot top lane មួយសិនព្រោះសារការ plot top lane យើងមានជាមួយនឹង lot លើសតែ 4.5k goal តែប៉ុណ្ណោះប៉ុន្តែនៅទីទី10រៀងក្រាស់ក្រែក្រន់បានដែរ recall មួយដូចគ្នាការ plot top lane យកតែប៉មតែប៉ុណ្ណោះកន្លែងនេះជាមួយនឹងការ fight dot ចំធាក់មានមួយ skill 2អត់បញ្ហា no problem តែជាបញ្ហាគឺអាចនឹង defeat នៅពេលដាច់ទេជាមួយនឹងការ recall ទៅ recall មកជាមួយនឹងការ fight dot ចំធាក់ចង់បែកមួយសូមតែផ្ដាច់ទេ thread ក៏មានជាមួយ skill clear ជាមួយ minion ដូចខ្លួនឯងដូចគ្នាការ plot top lane lep lop clear ជាមួយនឹង lot យកតែប៉ុណ្ណោះជាមួយនឹងការរ៉េតបាក់ជាមួយនឹងអារ៉ាមែតបាច់សាប់បាច់ប្រាប់អត់មានជាមួយនឹងអេតឡាចូលខ្លួនតទៀតទេកន្លែងនេះជាមួយនឹងការចាយស្គីលទៅការជួយគ្នាបណ្ដោយយ៉ាងណាមកជាមួយនឹងការបុកវាយចូលវាយប្រាយយកឡាមេកាយកឯនេះបញ្ហាទេអត់មានជាមួយនឹងអារ៉ាមែតតែមានជាមួយនឹងហ៊ីលឈៀមម៉ាំងផ្លោយទាត់វាយប៉ាំងផ្លប់ក្រារជាមួយនឹងលោតអត់មានគេឃ្លៀមមានការវាយគ្នាបាត់បងជាមួយនឹងនេះមួយបាត់ហើយកន្លែងជាមួយនឹងការយកបាន200ប្រការសមាជិករបស់ Black Dive លោតចូលដាក់ទុនមកចូលដល់ប៉ោជាមួយនឹងការលោតចូលវាយប៉ាំងឆ្កើមួយផ្លប់សោះជាមួយនឹងចុងក្រោយពុំមួយតែអត់ត្រូវនឹងយកបានជាមួយគ្នាដូចគ្នាទៅលើបូជីបាត់មកសមាជិកលោតដល់3អ្នកសរុប2អ្នកចុងក្រោយតែប្រកដាជាមួយនឹងវត្តមានរបស់ឡាពូលពុំមានជាមួយនឹងអារ៉ាមែតលោតចូលវាយមកដល់ការកាប់គ្នាជាមួយនឹងលោតយកតែប្រកសោះជាមួយនឹងចុងក្រោយមានការបាយចែកយ៉ាងណាទេអត់មានជាមួយ Minion ការប្រកតប្លែនបុកជាមួយនឹងប៉មជាបន្តសោះជាតែបដាយចុងក្រោយជាមួយនឹង Minion ប៉ុន្តែដកថយទៅក្រោយវិញបាត់ហើយបាទតែមិនជាបញ្ហាទេ Minion ទាំង3ផ្លូវក៏កឹកមកដល់ក្នុងពេលបន្តិចទៀតនេះផងដែរសមាជិករបស់ខាង Homeboy ក៏កាត់មកភ្លាមៗដូចគ្នាបាទអាយ៉ាយ៉ាមកមកបាទជាមួយនឹងសាប់កតធ្វើការកើតវិញដូចគ្នាជាមួយនឹងការប្រេប្រង់បុកមួយផ្លឹបចូលបានវិញ200តែបញ្ហាជាមួយនឹងការអូក្លាបានតែប្រេជាមួយនឹងការទាត់វាយប្រាយយកតែម្ដងក៏កើតមកបុកគេហើយគឺងាប់ខ្លួនឯងវិញភ្លាមភ្លាមយកតែម្ដងការប្រឹងប្រែងក៏មានការឃ្លៀជាមួយនឹងមីនីដូចគ្នាប្រការឡាប៉ុយលប៉ុយលោតចូលកាប់បីដើមងាប់បាត់រេស៊ីប៉េជាមួយនឹងការវាយសាប់ផ្លេផ្លេផ្លាប់ផ្លាប់អត់មានជាមួយនឹងមិនគ្រប់គ្រាន់ទេកណាស់ដែរកន្លែងនេះជាមួយមិនមានការធ្វើបាយជាមួយទីហ្វាយទេវាយគេទាំងអត់មានជាមួយគ្នាប៉ុន្តែយ៉ាងណាមិនដល់ការ shut down វិញដូចគ្នាបាទប្រការនេះរេស៊ីជីសានជ័យបាទតែមិនបានឡាមេកាយកគាត់ដើរតាមនឹងវិញគាត់ស្មានគេកាប់អត់ងាប់ដែរបាទម្នាក់ម្យ៉ាងណាមុនហ្នឹងសេបគាត់ថាគេបាញ់អត់ងាប់បាទឥឡូវឡាមេគាត់ថាគេដំអាល់ទីមេតហ្នឹងគេដំអត់ងាប់ចាំតែឈឺណែបាទបីក៏អត់ងាប់ចាំមានអេនជេឡាចាំចូលខ្លួនទេរមិញម៉ាំងខ្វាត់ម៉ាំងខ្វាត់មកដំ3តង់ដាច់បាទបើសិនជាគាត់ដើរថយក្រោយមិញអាចរស់បាទអត់មានអ្វីដល់ទេតែគាត់បាទនិយាយថាបកក្រៅក្រៅស្តុកអីក្មេងឈាមរាវនេះបាទបងណៃពិតជារៀបខ្លុកមែនអាយ៉ាវាយខ្វេះមួយបាយមនសូលអាយ៉ាកលឹងវងមូលមួយអាយ៉ាគូដោតទៅទៅទៅវិញដូចគ្នាចាប់ប្រាំបុកហៀលមួយតាំងបដាបដាជាមួយនឹងឡតការស្ពនមកក្នុងរយៈពេលមួយញេបទៀតជាមួយនឹងឡតអ៊ីនហែនដែលជាឡតទី2ចុញបានការចូលវាយប្រាប់យកតែម្ដងកន្លែងនេះតើបងអើយពីការឡាស់ប៉ាំងផ្លោបមួយមិនមែនឡាស់វ័នមួយកន្លះធូទេគឺជាឡាស់3វាយប្រៅកលឹងមួយប្រេប្រងជើងគោរីត្រីមួយផ្លប់តែគេអត់តន់ដូចអាយ៉ាកាក់ជាប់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  The Sub God is Randy The Sub God is Randy កន្លែងជាមួយនឹងការលោតចូលពូប៉ាំងប្រាប់លឹកមកទៅការដកតយវេណៃតែម្ដងតែអត់តន់គូជាមួយនឹង3 skill ទេបងជាមួយនឹង heal យកផ្លប់យកផ្លប់យកតែម្ដងកន្លែងនេះយកបានជាមួយនឹងរបស់របស់ឡាពូលពូបើទីវាយវិញដែរទេអត់មានជាមួយនឹងអារ៉ាមែនមែនពុតបើជាមួយនឹងអារ៉ាមែនដែរទេអត់មានជាមួយនឹងអារ៉ាមែនទៅធ្វើការយកបានជាមួយនឹង Sub God បាត់មកជាមួយនឹង Sub God តែមាននឹងកំពុងធ្វើការចောက်បាយទៀតយកតែម្ដងជាមួយនឹងការលោតលេងវាយរាក់នឹងគូស្នានុកមួយផ្លប់យកបានជាមួយនឹង My Hero ទៀត300លុយសតតែម្ដងមកការ Play ដែរ Minion សតាទៀកន្លែងនេះជាមួយនឹងការលោតចូលវាយមួយប្រាវយូសុងនេះគ្រីស៊ីជីសានជ័យរត់កិច្ចផុតមួយទាន់ពេលវេលាពេលណៃតែម្ដងវាយទៀតដែរឬទេកាប់មួយប្រាសតពីអ្នកចុងក្រោយតែម្ដងជាក្លេមួយជាមួយនឹងការវាយទៀតពីការឡាំមិនការយកម្ដាយពី
ដៃចេញម្នាក់ហើយហ្គេមទី2គឺបានទៅលើ Black Diamond PA បាទបែកសក់មួយជំនួយឲ្យសក់ស្អាតអាយ៉ាឲ្យតែឈ្នះស៊ីឈូតនឹងតែវែកសក់តែម្ដងបាទបាទសំខាន់យើងឃើញហើយជាមួយនឹងរូបភាពអាចនិយាយថាការឈ្នះ Traffic ក៏ដូចជាការបើយើងនិយាយពីទឹកដៃមិនណាស់ណាប្រហែលទេសម្រាប់ Team ទាំង2វាយទៅវាយមកដូចគ្នាបាទដោយសារតែធីមទាំង2អាចនិយាយថាសិតតែមាន mistake រៀងខ្លួនក៏ជ្រោរៀងខ្លួនទៅវិញទៅមកផងដែរការប៉ັດការ fail មួយនេះបើសិនជាខាង Black Diamond គាត់មិន fail ទេអាចនឹងការឈ្នះទាំងនេះស្រួលជាងនឹងបន្តទៀតបាទតែអ្វីដែលសំខាន់ខាង Black Diamond គាត់ fail ធ្វើឲ្យខាង Homeboy មានឱកាសក្នុងការ comeback ទៅជា Homeboy អ្នក fail ក៏ជ្រោធ្វើឲ្យខាង Black Diamond នឹងមានឱកាសក្នុងការគ្រប់គ្រង game មកវិញដូចគ្នាបាទមានទៅមានមកវាយទៅវាយមក yes បាទតែយ៉ាងណាមិញក៏ចូលរួមផ្សងផ្សាយសម្រាប់ Homeboy SG នេះគ្នាចឹងនៅក្នុងថ្ងៃនេះសម្រាប់ទីមសិង្ហបុរីទាំង2បានប្រកាសសារតូបចេញពីការប្រកួតរបស់យើងមុនគេមុនឯងបាទហើយបាទជាមួយនឹងគូមុនគឺ Blade Esports ក៏ដែរជាមួយនឹងគូនេះគឺជាមួយនឹង Homeboy SG គឺគាត់បានប្រកាសសារតូបពីការប្រកួតរបស់យើងដោយសារតែគាត់បានប្រកាសចាញ់02បាទគឺគាត់ចាញ់ពីប្រកួតអញ្ចឹងគឺគាត់ត្រូវការសារតូបភ្លាមភ្លាមយកមកនៅឡើយតែជាមួយនឹងខាងក្រុមខ្មែរយើងទាំង4ក្រុមទៀតទេបើដោយសារតែភ្លាមភ្លាមនៅក្នុង region ដែលយើងកំពុង line នេះគឺមាន3ក្រុមប៉ុន្តែគាត់ថាមានខ្មែរប៉ះ6ខ្មែរមួយក្រុមដែរអញ្ចឹងសម្រាប់ក្រុមខ្មែរគឺនឹងត្រូវការសារតូបជារវាងឌីរ៉ូលជិនក៏ដូចជាមេកបាទចោលខ្មែរយើងដែលយើងអត់បាន live អូខេក្រុមក្រុមខ្មែរយើងអូវ៉ាហាឡាវ៉ាហាឡាគេ line នៅ region ផ្សេងហ្នឹងហើយ region ផ្សេងគេ line គាត់ region ផ្សេងបាទបាទយ៉ាអញ្ចឹងឥឡូវយើងត្រឡប់មកជាមួយនឹង